បាទខេសុំជួយសួរបងប្អូនរបស់គ្នាជួបគ្នានៅវីដេអូមួយទៀតដែលវីដេអូហ្នឹងគឺខ្ញុំចង់បង្ហាញបងប្អូនតាក់ទងទៅនឹងការរចនាក្បាលទំព័ររបស់តបតរបស់យើងអញ្ចឹងការពីវីដេអូមុនគឺបងប្អូនចេះដាក់ទៅលើមេតិកាវាហើយហើយមេតិកានេះនៅពេលដែលយើងបំលែងវាទៅជា PDF យើងអាចคลิกមកគឺវានឹងលោតទៅដល់ទីតាំងដែលយើងចង់បានតែវីដេអូថ្ងៃនេះគឺខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការដាក់មេតិអូខេដាក់អាក្បាលទំព័រហើយនឹងជើងទំព័រអានេះគឺយើង design វាបន្ថែមពីខាងក្រៅយើងក៏បើកកិច្ចការរបស់យើងមកដើម្បីឲ្យដាក់បានគឺអានេះយើងអាផ្នែកនេះគឺបានចែកដាច់ពីគ្នាហើយកន្លែងនេះបងបងក៏បងបងក៏ double click នៅលើនេះមកបាទអូខេអញ្ចឹង double click នៅលើនេះមកបងប្អូនចូលមកកន្លែង insert កន្លែងនេះយើងទៅសេអសក៏បានឲ្យខ្ញុំទៅសេថាវិទ្យាសាស្ត្រនយោបាយអញ្ចឹងមកអូខេអានេះខ្ញុំសេអសសិនបាទអូខេអូថារៀបរៀងដោយនេះខ្ញុំដាក់ប៉ុណ្ណឹងបាទអានេះយើងអាចវាអាចយើងថែបវាមកដើម្បីចែកវាជាពីរផ្នែកអានេះហើយអាកន្លែងនេះយើងអាចបដូរនៅ font asor អូខេបងប្អូនអាចដាក់ font ឆ្លាក់ក៏បានអានេះគឺមូលាញមកអូខេបាទហើយអានេះយើងអាចដាក់ color ដាក់អីក៏បានឬក៏យើងមិនចាំបាច់បានដែរបាទកម្លៀតពីអានេះបើសិនជាយើងក្នុងការធ្វើអត្ថបទបើសិនជាយើងដាក់ឲ្យគៀកគ្នាពីកម្លៀតអានេះពេកគឺវាអត់ស្អាតទេអញ្ចឹងយើងអាចទាញតម្លាក់វាមកបន្តិចមកបាទដើម្បីឲ្យយើងឆ្នៃវាឲ្យស្អាតហើយដូចអានេះដែរអូខេដូចអានេះដែរដូចជាខ្ញុំបាទបាទខ្ញុំសេថារចនាដោយអញ្ចឹងមកអានេះគឺឬក៏យើងចុច double click វានៅនេះហ្នឹងដើម្បីឲ្យ cursor វាលោតមកកាន់ទីតាំងនេះវិញបាទអូខេបាទយ៉ាងនេះយើងអាចយកជា font នេះគេយើងយកជា font ឆ្លាក់ដែរមកហើយអានេះគឺជាគេអានេះគឺជាយើងយកដូចជា time monument បាទបាទបន្ទាប់មកទៀតពណ៌ហ្នឹងយើងអាចយកពណ៌ហ្នឹងក៏បានឬក៏យើងយកក៏បានប៉ុន្តែអ្វីដែលមានបន្ទាប់ដែរបងប្អូនត្រូវធ្វើនោះគឺយើងរចនាវាបងប្អូនមកចូល insert យើងយក shape មួយយើងយក shape នេះយើងយកវាមកគូសមកកន្លែងនេះយើងគូសវាយើងយកបណ្ដាដែលយើងគូសមកស្អាតបងប្អូនឃើញអានេះយើងចាប់គូសវាមកបាទពីគូហើយវានឹងបាំងកណៈបាំងបងប្អូនត្រូវកុំឲ្យវាបាំងអានេះប៉ុន្តែមុនដូរនេះខ្ញុំឲ្យបងប្អូនចូលកន្លែង design នេះពេលចេញ design វាមានប្រភេទ color យើងរើសអាហ្នឹងវាកំណត់មកឲ្យស្រាប់ឲ្យយើងប្រើអញ្ចឹងអានេះវាដាក់ទៅវាបាំងវាបាំងបងប្អូនអាចចូលកន្លែងនេះហើយយើងយក behind text មកគឺវានឹងសូហើយអញ្ចឹងដូចអសជាមួយនឹងអាពណ៌ដែលយើងចាក់វាហ្នឹងគឺវាផ្សេងពីគ្នាអញ្ចឹងយើងអាចយកពណ៌ក្រហមទៅឲ្យវាស្អាតអានេះដូចគ្នាយើងអាចយកពណ៌ក្រហមដែរតំទៀតយើងគូសមួយទៀតយើងគូស design មួយទៀតមកអានេះគឺយើងយកតម្រងនេះមួយយើងយកមកគូសវាមកបាទយើងគូសធ្វើម៉េចឲ្យវាអានេះណានេះមើលទៅវាអាចប្រហាក់ប្រហែលគ្នាបាទយ៉ាងនេះគឺយើងនិយាយវិញបន្តិចបន្ទាប់មកនេះគឺយើងរើសតម្រងអាចយកដូចគ្នាក៏បានឬក៏យើង scroll វាចុះក្រោមតិចមកកន្លែងនេះយើងយកវាយក behind text ដែរមកអា text ទាំងវាលោតទៅយើងទាញមកវែងតិចមកអានេះបើសិនជាពណ៌ហ្នឹងយើងគិតថាយើងយកបានអូខេអានេះបើសិនជាយើងចង់ឲ្យពេលដែលយើង print មកអានេះវាដាច់បាត់ហើយត្រឹមនេះអានឹងគឺយើងទាញវាផុតមកតទៅទៀតរវាងអានេះហើយនឹងអាលើនេះយើងមិនចាំបាច់គូសម្ដងទៀតទេដើម្បីឲ្យវាដូចគ្នាបងប្អូនចុចអានេះជាប់ចុច select លើនេះចុច control ឲ្យទាញមកលើមកអូខេទាញមកលើសិនបាទទាញមកលើមកយើងដាក់ចំនេះមកនេះអូខេទាញមកលើយើងដាក់ចំនេះហើយនេះយើងចុច control ជាប់យើងទាញមកនេះផុតនេះមួយទៀតមកអូខេពេលយើងទាញមកយើងចុចមកខាងក្រៅនេះមិញមកវានឹង design បានបងអើយអាហ្នឹងយើងការកែច្នៃខ្លួនឯងនៅក្នុងហ្នឹងបាទអញ្ចឹងនៅក្នុងវីដេអូហ្នឹងខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតនៃមេរៀនកម្មវិធី Microsoft Office បាទសូមអរគុណ